រៀនច្រើនចេះច្រើនពាក្យថារៀនច្រើនចេះច្រើននេះយើងទាំងអស់គ្នាតែងតែឮជារឿយៗហើយហើយជាពិសេសគឺបងប្អូនដែលកំពុងតែសិក្សារៀនសូត្រតែម្ដងតែងតែឮហើយនៅតាមសាលាជាច្រើនមានសរសេរជាពាក្យស្លោកបិទនៅតាមដើមឈើឬក៏បិទនៅតាមរបងសាលាថារៀនច្រើនចេះច្រើនតើពាក្យនេះពិតជាត្រឹមត្រូវមែនដែរឬទេហើយដើម្បីឲ្យពាក្យថារៀនច្រើនចេះច្រើននេះត្រឹមត្រូវពិតប្រាកដមែនតើយើងត្រូវរៀនដោយរបៀបណាប្រធានបទមួយនេះខ្ញុំកណាត់អាត្មាភាពសូមធ្វើការចែករំលែកជាមួយនឹងបងប្អូនដែលកំពុងសិក្សានៅថ្នាក់វិទ្យាល័យពីថ្នាក់ទី10ដល់ទី12អូខេដើម្បីឲ្យយើងរៀនច្រើនចេះច្រើនខ្ញុំកណាត់អាត្មាភាពសូមចែករំលែកជាមួយនឹងបងប្អូនទាំងអស់គ្នានៅ3ចំណុចដែលចំណុចទី1យើងត្រូវមានគោលដៅមានគោលដៅនៅក្នុងការសិក្សាយើងត្រូវដឹងខ្លួនឯងថាតើអ្វីជាគោលបំណងនៃការសិក្សារបស់យើងតើបន្ទាប់ពីបញ្ចប់ការសិក្សាយើងចង់បានអ្វីយើងចង់ឃើញអ្វីឬក៏យើងចង់មានអ្វីនៅក្នុងខ្លួនរបស់យើងគោលដៅនេះអាចជាគោលដៅដែលមានរយៈពេលខ្លីហើយជាគោលដៅដែលមានរយៈពេលវែងគោលដៅដែលមានរយៈពេលខ្លីគឺឧទាហរណ៍ថាក្នុងរយៈពេល1ឆ្នាំបើសិនជាបងប្អូនកំពុងរៀននៅថ្នាក់ទី10ទី11ឬក៏ទី12បងប្អូនត្រូវដឹងថាបន្ទាប់ពីបញ្ចប់ការសិក្សារយៈពេល1ឆ្នាំនេះតើអាត្មាអញតើខ្លួនអញត្រូវចេះអ្វីខ្លះត្រូវដឹងអ្វីខ្លះត្រូវយល់អ្វីខ្លះត្រូវមានសមត្ថភាពអ្វីខ្លះបងប្អូនត្រូវគិតដល់យើងធ្វើការសិក្សាទៅតាមកម្មវិធីដែលក្រសួងអប់រំបានដាក់ឲ្យយើងដូចជាផ្នែកគណិតវិទ្យាឬក៏ផ្នែកភាសាខ្មែរតើកម្រិតថ្នាក់ទី10យើងត្រូវរៀនអ្វីខ្លះទី11យើងត្រូវរៀនអ្វីខ្លះហើយទី12យើងត្រូវរៀនអ្វីខ្លះដូច្នេះយើងត្រូវមានគោលដៅគោលដៅរយៈពេលវែងគឺយើងអាចគិតឲ្យឆ្ងាយជាងនេះទៅទៀតឧទាហរណ៍ថាបងប្អូនចង់បន្តការសិក្សានៅថ្នាក់វិទ្យាល័យដូច្នេះបងប្អូនត្រូវខិតខំពីថ្នាក់វិទ្យាល័យនេះទៅពីថ្នាក់ទី10ទី11ទី12នេះទៅហើយយើងចង់មានសមត្ថភាពអ្វីនៅថ្ងៃមុខនេះគឺជាគោលដៅដែលមានរយៈពេលវែងចំណុចទី2គឺបងប្អូនត្រូវមានការព្យាយាមដើម្បីឲ្យរៀនច្រើនចេះច្រើនយើងត្រូវតែមានការព្យាយាមការសិក្សានិងការព្យាយាមត្រូវតែទៅជាមួយនឹងគ្នាបើសិនជាយើងសិក្សាដោយគ្មានការព្យាយាមយើងនឹងមិនយល់ច្បាស់អំពីមេរៀនដែលយើងរៀនយើងនឹងមិនមានសមត្ថភាពធ្វើលំហាត់ដែលយើងបានរៀនហើយពីព្រោះយើងមិនមានការព្យាយាមដូច្នេះហើយការព្យាយាមនេះគឺជាចំណុចមួយដ៏សំខាន់ដែលជួយឲ្យការសិក្សារបស់យើងបានល្អប្រសើរហើយជាពិសេសជួយឲ្យយើងរៀនចេះកាន់តែច្រើននៅពេលដែលយើងមានការព្យាយាមទាំងនៅសាលាព្យាយាមទាំងនៅផ្ទះព្យាយាមដោយខ្លួនឯងព្យាយាមរៀនសូត្រជាមួយនឹងមិត្តភ័ក្តិជាដើមដូច្នេះហើយយើងត្រូវតែមានការព្យាយាមដើម្បីឲ្យការសិក្សារបស់យើងបានល្អប្រសើរហើយយើងចេះកាន់តែច្រើនចំណុចទី3គឺត្រូវមាននូវការយកចិត្តទុកដាក់ក្រៅពីការព្យាយាមបងប្អូនទាំងអស់គ្នាត្រូវមានការយកចិត្តទុកដាក់ចំពោះការសិក្សារបស់ខ្លួនបើយើងព្យាយាមហើយមិនមានការយកចិត្តទុកដាក់កិច្ចការងារនោះឬក៏ការសិក្សានោះវានឹងមិនបានល្អប្រសើរនោះទេដោយសារអីដោយសារតែយើងព្យាយាមយើងខិតខំប្រឹងប្រែងមែនប៉ុន្តែយើងមិនបានយកចិត្តទុកដាក់យើងមិនបានផ្ដោតលើការសិក្សារបស់យើងការយកចិត្តទុកដាក់នេះគឺផ្ដោតសំខាន់ទៅលើផ្លូវអារម្មណ៍ឬក៏ផ្លូវចិត្តរបស់យើងនៅពេលដែលយើងរៀនយើងត្រូវផ្ដោតអារម្មណ៍ផ្ដោតចិត្តរបស់យើងជាមួយនឹងការសិក្សារៀនសូត្រដើម្បីឲ្យយើងអាចទទួលមេរៀនឬក៏
ចំណេះដឹងណាមួយដែលលោកគ្រូអ្នកគ្រូបានផ្ដល់ឲ្យហើយយើងអាចយល់ច្បាស់អំពីមេរៀនទាំងអស់នោះចំណេះដឹងទាំងអស់នោះដូច្នេះហើយយើងត្រូវតែមានការយកចិត្តទុកដាក់ចំពោះការសិក្សារៀនសូត្ររបស់យើងសរុបជាខ្លីមកវិញដើម្បីឲ្យយើងរៀនច្រើនហើយចេះច្រើនបងប្អូនគូមាននៅ3ចំណុចដែលចំណុចទី1ត្រូវមានគោលដៅត្រូវដឹងថាតើយើងរៀនដើម្បីអ្វីចំណុចទី2ត្រូវមាននៅការព្យាយាមខិតខំប្រឹងប្រែងនៅក្នុងការសិក្សារៀនសូត្រហើយចំណុចទី3ត្រូវមានការយកចិត្តទុកដាក់នៅក្នុងការសិក្សារៀនសូត្រនោះការរៀនរបស់យើងនឹងទទួលបានលទ្ធផលល្អហើយយើងនឹងទទួលបានចំណេះដឹងកាន់តែច្រើនជាក់ជាមិនខានសូមអរគុណ